្រឡាញ់ទៅបងលះបងគុំបីចំមិនចង់ក៏ត្រូវលងធ្វើតាមគេប្រាប់មាត់សំលុតដាក់អូនតែក្នុងបេះដូងសែនឈឺចាប់មិនចង់ឲ្យអូនស្ដាប់ឬបងយំទីមានអ្នកណាកែប្រែចិត្តបងតែព្រោះបងហត់នឿយនឹងស្នេហ៍គ្រួសារអូននរក៏នឹងដែរស្អប់បងពុំណាគាត់ហាមឃាត់មិនឲ្យជួបគ្នាគាត់ជាឌីលបងមនុស្សបាត់សាចង់ប្រាប់សំសាបងបងចិត្តជាបំផុតសុំអូនបាយទឹកភ្នែកបងហូមិនចាញ់អូនទីវិសុវណ្ណគុណស្នើទៅដៃហើយជារងខ្ញុំបាទបុត្រសិហាក៏សូមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលអញ្ជើញទស្សនាទីនេះផ្ទាល់ក៏ដូចជានៅតាមគេឋានហើយសុខសប្បាយបងប្អូនបាទហើយជាបន្តរីករាយស្ដាប់កំសាន្តជាមួយនឹងខ្ញុំបាទនៅបទទី2គឺបទយើងលេងជាស្នេហាគ្នាហើយបាទអរគុណស្ដាប់កំសាន្តអ
សង្សារកំពុងស្រឡាញ់ទោះទួយយកមិនបានអូនប្រែប្រាំបែកក្នុងដើចេញពេញទូទូមនុស្សស្ទើរប្រេងបែកទប់ទឹកភ្នែករួយសួរខ្លួនឯងយំក្តាញ់ក្តាញ់ដំហើមហៅរោគស្ងៃបេះដំបងវារត់សួររោគរូថ្លៃសូមចរណៃវិលវិញបានទេក្តីសុខព្រោះស្នា